www.vayo.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដារនិងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិន នៅវិភាកថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយអ្នកនាំពាក្យបកប្រជាជនថាក៏ត្រូវបាត់ទៅវៀតណាមយូរហើយបាក់ផ្ទាំងតកនអាហ្វហ្គានីស្ថានសម្រាប់មនុស្សជាង100នាក់លោកដូចទៅតេលោកចោលកិច្ចចរចាសន្តិភាពជាមួយនឹងក្រុមអ៊ូទៀម ព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើអ្នកនាំពាក្យបកប្រជាជនថាកោះត្រោបាត់ទៅវៀតណាមយូរហើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានអះអាងថាកោះត្រោត្រូវបានបារាំងប្រគល់អស្ដាច់បើកដៃនៅប្រទេសអណាមនៅឆ្នាំ1996ដូច្នេះមានន័យថារាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នមិនបានកាត់កោះត្រោទៅឲ្យប្រទេសវៀតណាមដោយការចោទរបស់សាធារណមតិក៏ដូចជាគណៈបកប្រឆាំងនោះឡើយរាយការណ៍ព័ត៌មាននេះជូនដោយគុណស
ដែលមានចម្ងាយតែ15គីឡូម៉ែត្រប៉ុណ្ណោះពីឆ្នេរសមុទ្រខេត្តកំពតនិងមានចម្ងាយ45គីឡូម៉ែត្រពីឆ្នេរខេត្តហានទៀងប្រទេសវៀតណាម លោកថាសន្ធិទ្ធិនៅក្រោមនឹមត្រួតត្រារបស់អាណានិគមបារាំងនៅឆ្នាំ1935បារាំងបានសម្រេចផ្ទេរការគ្រប់គ្រងកោះត្រល់ពីកម្ពុជាទៅឲ្យសន្ធិទ្ធិក្រោមការគ្រប់គ្រងរបស់អាញាធរកូសាំងស៊ីនដោយអត្តនោម័តរបស់អគ្គទេសាភិបាលបារាំងម្នាក់ឈ្មោះព្រីមីយេដោយគ្មានការតវ៉ា លោកសុកអេសានត្រូវបានគេហទំព័រដាំអំពើដកស្រង់សម្ដីនៅថ្ងៃនេះថានៅឆ្នាំ1949ពលគឺ10ឆ្នាំក្រោយមកបារាំងបានសម្រេចប្រគល់ទឹកដីកូសាំងស៊ីនមកឲ្យស្ដេចប៉ាដៃនៃប្រទេសវៀតណាមក្នុងនោះក៏រួមមានកោះត្រល់ផងដែរលោកថាពេលនោះគ្មានការតវ៉ាពីរដ្ឋាភិបាលខ្មែរទេលោកបន្ថែមទៀតថានៅពេលដែលសម្ដេចនរោត្តមសីហនុ ទាមទារឯករាជ្យពីបារាំងក៏មិនមានការទាមទារកោះត្រល់ដែររហូតមកដល់សម័យខ្មែរក្រហមគ្រប់គ្រងខ្មែរក្រហមក៏ចង់វាយដណ្ដើមកោះត្រល់ពីវៀតណាមវិញដែរតែមិនអាចទៅរួចនៅទីបំផុតមហិច្ឆតារបស់ខ្មែរក្រហមចង់បានកោះត្រល់ត្រូវបានបរាជ័យគួរក៏សម្គាល់ថាបញ្ហាកោះត្រល់កំពុងតែបង្កភាពចម្រូងចម្រាសនៅក្នុងសង្គមខ្មែរបច្ចុប្បន្ន មានសាធារណមតិមួយចំនួនក៏ដូចជាគណៈបកប្រឆាំងធ្លាប់បានចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនសព្វថ្ងៃបានកាត់កោះត្រល់ទៅឲ្យវៀតណាមខណៈមតិមួយចំនួនទៀតអះអាងថាកោះត្រល់នៅតែជារបស់ខ្មែរហើយទាមទាររដ្ឋាភិបាលតវ៉ាយកកោះត្រល់ពីវៀតណាមវិញ លោកសៀងពេងសែប្រធានគណៈកម្មការព្រំដែនកម្ពុជាដែលមានមូលដ្ឋានក្នុងប្រទេសបារាំងធ្លាប់បានអះអាងថាបញ្ហាកោះត្រល់នៅតែជាបញ្ហាមិនអាចដោះស្រាយចប់សព្វគ្រប់នោះទេសូម្បីតែអតីតព្រះមហាក្សត្របានរដំសរាមរិទ្ធនិងលោកទេសាភិបាលបារាំងព្រីមីញេក៏មិនដែលចេញសេចក្តីសម្រេចណាមួយកាត់កោះត្រល់ជាកម្មសិទ្ធិរបស់វៀតណាមដែរលោកសៀងពេងសែបានចោទប្រកាន់មកលើលោកហ៊ុនសែនថាមិនចេះស្រឡាញ់ជាតិនិងទឹកដីរបស់ខ្លួន ហើយលោកបានអំពាវនាវឲ្យកូនខ្មែរគ្រប់រូបបន្តការទាមទារយកទឹកដីរបស់ខ្លួនមកវិញយ៉ាងណាក្តីតាក់ទងទៅនឹងការចោទប្រកាន់នេះលោកសុកអេសានបានឆ្លើយតបថាក្នុងនាមជាជនជាតិខ្មែរមួយរូបយើងពិតជាមានការសោកស្ដាយនឹងការបាត់បង់កោះត្រល់តែធ្វើដូចមិនដាច់បាននេះវាជាផលវិបាកនៃប្រវត្តិសាស្ត្រយើងត្រឹមបានតែសោកស្ដាយតែប៉ុណ្ណោះ លោកសង្កត់ធ្ងន់ថាអ្នកដែលស្រែកចោទប្រកាន់មកលើរដ្ឋាភិបាលកម្ពុជាសព្វថ្ងៃថាបានធ្វើបាត់បង់កោះត្រល់គឺគ្រាន់តែជាការឃោសនានយោបាយធ្វើឲ្យខ្មែរបែកបាក់ហើយកាន់តែមានការឈឺចាប់ថែមទៀតគូបញ្ជាក់ថាកោះត្រល់មានផ្ទៃដីសរុបទំហំ540គីឡូម៉ែត្រ មានចម្ងាយតែ15គីឡូម៉ែត្រពីឆ្នេរសមុទ្រខេត្តកំពតនៃកម្ពុជានិងមានចម្ងាយ45គីឡូម៉ែត្រ
ពីឆ្នេរសមុទ្រខេត្តហាមទៀងប្រទេសវៀតណាមបាទតាមរបាយការណ៍មួយបានចុះផ្សាយឲ្យដឹងថាសព្វថ្ងៃកោះត្រល់មានជនជាតិវៀតណាមរស់នៅជិតដប់ម៉ឺននាក់និងមានផ្លូវថ្នល់ខ្វាត់ខ្វែងអាគាររដ្ឋបាលសាលារៀនមន្ទីរពេទ្យស្ថានគារភូមិគ្រឹះអាគារលក់ទំនិញនិងផ្សារទំនើបៗ ព្រមទាំងមានអាកាសយានដ្ឋានខ្នាតអន្តរជាតិមួយកន្លែងនិងកំពុងផែអន្ទរជាតិ3កន្លែងដែលជាមជ្ឈបាយយ៉ាងសំខាន់ក្នុងការពង្រឹងវិស័យពាណិជ្ជកម្មនិងទេសចរណ៍បច្ចុប្បន្នរដ្ឋាភិបាលក្រុងហាណូយកំពុងតែពន្លឿនអភិវឌ្ឍកោះត្រល់នេះយ៉ាងពេញទំហឹង លោកមាសនេះជាអ្នកវិភាគនយោបាយនិងជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាមើលឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងរលីបើសិនជាគ្មានវិធានការទប់ស្កាត់ពីអត្តពលខាងក្រៅនៃនរិយាការចងក្រោយគណៈលោកហ៊ុនសែនពនប៉ងកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយឡើយចាប់ប្រិយមិត្តស្ដាប់ជាទីគោរពយើងនឹងធ្វើមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ
Prương Rãi, Đáp Bích Chụ VAYO FM. បណ្ដារដ្ឋាភិបាលមួយចំនួនក្នុងនោះមានរដ្ឋាភិបាលភ្នំពេញឧត្តមមានជ័យបន្ទាយមានជ័យសៀមរាបបាត់ដំបងប៉ៃលិនកំពង់ស្ពឺតាកែវកោះកុងកំពង់ឆ្នាំងកំពង់ធំរតនគិរីនិងមណ្ឌលគិរីអាកាសធាតុនឹងចុះត្រជាក់ក្នុងរង្វង់ពី15ដល់16អង្សានៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2017ដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2018ដែលឡាយតំបន់វាទំនាបកំពង់រាបនិងតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា ខណៈដែលគណៈបកប្រជាជនកម្ពុជានៅតែបង្ហាញសុតិធិនិយមថានឹងបន្តឆ្នះឆ្នោតទាំងថ្នាក់ក្រមជាតិនិងថ្នាក់ជាតិគណៈបកសង្គ្រោះជាតិដែលជាគូប្រគល់បច្ចេកទេសដល់ស្រួចស្រាវប្រកាសថាខ្លួនត្រៀមភ្នាក់ងារជាង 4,000នាក់ដើម្បីសង្កេតការបោះឆ្នោតជាង 40,000នាក់ទៀត កិត្តមកដល់ពេលនេះការរៀបចំបេក្ខជនឆោឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិសម្រេចបានស្ទើរតែ 100% ហើយលទ្ធផលនេះលោកកឹមសុខាបានបង្ហាញនៅមោទនភាពយ៉ាងខ្លាំងដែលឃើញថ្នាក់ដឹកនាំមូលដ្ឋានមានការលះបង់មានការយោគយល់មានភាពរឹងមាំរួបរួមផ្គូផ្គងសម្របសម្រួលដោះស្រាយបញ្ហាផ្ទៃក្នុងបានយ៉ាងល្អដោយតម្កល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋជាធំ នេះជាការថ្លែងបញ្ជាក់ពីលោកកឹមសុខាក្នុងកិច្ចប្រជុំផ្ទៃក្នុងជាមួយថ្នាក់ដឹកនាំមូលដ្ឋាននៅខេត្តក្រចេះថ្ងៃទី5កុម្ភៈឆ្នាំ2017ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់នៅប៉ុន្មានខែខាងមុខនេះគណៈបកនយោបាយទាំងតូចទាំងធំទាំងថ្មីទាំងចាស់កំពុងសស្រាក់សស្រាំដុតដៃដុតជើងរៀបចំបេក្ខជនរបស់ខ្លួន ប៉ុន្តែក្នុងចំណោមគណៈបកទាំងនោះមានតែគណៈបកធំៗតែពីប៉ុណ្ណោះដែលមានសក្តានុពលក្នុងការប្រកួតប្រជែងដណ្ដើមអាសនៈដែលមានជាង10,000នៅទូទាំងប្រទេសលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាធ្លាប់បានប្រាប់វត្ថុវាយោថាគណៈបករបស់លោកនឹងបន្តទទួលជ័យជំនះទៀតសម្រាប់ការបោះឆ្នោតខាងមុខ លោកថាគណៈបកប្រជាជនកម្ពុជាកំពុងតែធ្វើសមាជតាមមូលដ្ឋានដើម្បីជ្រើសរើសបេក្ខជនឆោឈ្មោះជាមេឃុំ ក្រោយបញ្ចប់សមាជគណៈបកប្រជាជននិងបញ្ជូនឈ្មោះបេក្ខជនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមបញ្ជាក់ថាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិនិនាឆ្នាំ2017គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយឆោឈ្មោះបោះឆ្នោតទាំងអស់ ឯការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះហើយ ព័ត៌មានជាតិជាបន្តនេះគឺក្រុមជនពិការនឹងចាប់ផ្ដើមប្រគំតន្ត្រីនៅវត្តភ្នំជាលើកដំបូងតាមការកំណត់របស់លោកហ៊ុនសែនសប្ដាហ៍ក្រោយនេះក្រុមជនពិការអាចនឹងប្រគំតន្ត្រីរបស់ខ្លួននៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំបានហើយតែមិនមែនតែមានតែរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំតែមួយនោះទេក្នុងពេលឆាប់ៗនេះស្លាយធានីព្រំពេញនឹងរៀបចំទីតាំងពីកន្លែងផ្សេងទៀតជូនដល់ពួកគាត់ផងដែរនេះជាការអះអាងពីអភ
ភ្នំពេញគឺមានវត្តមានបងប្អូនដែលជាជនពិការបានបង្កើតជាក្រុមតន្ត្រីមានគ្នាប្រហែលពី 3 ទៅ 4 នាក់
ព្យាយាមស្រែកជៀងនិងប្រគំតន្ត្រីក្រោមកម្ដៅថ្ងៃដើម្បីទទួលបានប្រាក់មូលនិធិបន្តិចបន្តួចពីប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវដែលមានចិត្តអាណិតអាសូរដល់ជនដែលបាត់បង់ផ្នែកខ្លះនៃកាយសម្បត្តិរបស់ខ្លួនក្រោយមើលឃើញពីការលំបាកដូចនេះហើយទើបប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងនៅក្នុងទិវាជនពិការកម្ពុជាលើកទី11និងទិវាជនពិការលើកទី92ដែលបានប្រារព្ធធ្វើនៅមជ្ឈមណ្ឌលនិង
sầm đai như được chủng nuôi sầm rót thua cả bắt đầu romani than vọt nôm ní cứ đầm bay chia viên cầm ao chuẩn bị ca tới sầm đai tạm pleasure sa thiên nát nôm ai miên phe bờ nhè đờ nháy nâng bắt bóng sầm đập thân ọp tẹt tương từ nâng ca riệp chom romani than vọt nôm đòi chuẩn bị ca khnông ca bọc cung đần tây ni phong đái lục miên chăm giặt na api bà rưng nâng chỉ nẹt nôm phe sáu rít ni phun bình bàn phạm chủ vị vô nửa bước ngay tì pram khai cùng phe ni thá ສະຫຼາດໄດ້ຄະນີ້ພົມເປັນບານອະນຸຍາດឲ្យຈຸນວິການອາດປະຄຸມດົນຕຣີໃນຮຸມນີທານປະຫວັດສາດວັດພົມໃນສັບປະດາກ່ອນນີ້ບາດມີ 5 រៀបចំដាក់កម្មវិធីចែកវេនថ្ងៃគ្នាដើម្បីត្រៀមប្រគំតន្ត្រីនៅសប្តាហ៍ក្រោយព័ត៌មានជាតិចុងក្រោយនេះគឺរដ្ឋបាលខេត្តកំពតបំភ្លឺជុំវិញការចាប់ខ្លួនសមាជិកគណបកឌីភីដល់3នាក់សកម្មជននឹងជាអ្នកគ្រប់គ្រងគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលហៅកាត់ថា រីកាព័ត៌មាននេះជូនដោយអឿនភេរ៉ាក្រោយអាជ្ញាធរខេត្តកំពតបានខាត់ខ្លួនសមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន13នាក់ពាក់ព័ន្ធទៅនឹងការឈូសឆាយបំផ្លាញដំណាំប្រជាពលរដ្ឋនៅភូមិតេជោក្បាល ក្រុមអ្នកតវ៉ាបានចោទអាជ្ញាធរថាការចាប់ខ្លួនសមាជិករបស់គេទាំង13នាក់ជាការបំពានច្បាប់ជុំវិញបញ្ហានេះរដ្ឋបាលខេត្តកំពតបានចេញសេចក្តីប្រកាសព័ត៌មានរៀបរាប់ពីដំណើររឿងដែលឈានទៅដល់ការចាប់ខ្លួនមនុស្សទាំង13នាក់ថាកាលពីថ្ងៃទី3ខែកុម្ភៈបុគ្គលិកលីកំហុងនិងបពុក្រុមទាំងអ្នកគ្រប់គ្រងនៅពីក្រោយខ្នងបានឈូសឆាយដីនិងដំណាំប្រជាពលរដ្ឋលើដីសម្បត្តិសង្គមកិច្ចចែកជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ
nâng pro pro lâm mơ chibab tăng bích nằm bí bón ập ra mọc mà lê. Bà tâm lục xâm vụt thi áp bà rong khát cầm bốt bình chạy tha ca chạp khu ni. Đại sao ta phụ kế bàn pro pro bọt lâm mơ chạy sáng đại bàn dô cử đường chạy. Mọc thơ sự cầm hợp hiếp chú chạy đấy, nâng đồng nằm rồi bọc pro chư pro chùm nuôn pra mùi cổ xa. Lục bình thèm tha cầm lăng xâm mạng cách bàn cho tờ bí nít, nâng đọc sài đầy thư lý đài bà chì bà rộng cụ tình nữ, bàn đạp bị bẩn đăng mọc ở nhà thọ khát cầm bốt, đâm bấy chùi rộng đồng đọc sài, nâng chạp thịt nạc bẩn toàn chùm bùa chân tình nữ. Đại lại lục màu chăn mà thủ đất ở Sông Ca nâng cô bạc khát cầm bốt ở đàn đài tha chùm vinh ca bọng cạp ca rùm lục chút chạy đầy xăm bà tiến xong cùng cây bà rốt, nơi phùm đề chô cơ bà đầm rấy mình bà chìa bà rốt bì rồi hà xăm nhé, nơi phùm đề chô áp bát khung đề chô áp bát bàn bà rộng bà đống, nơi giờ là khốm ọp ọ xa tố gom trò chùm bụt cà mập hiếp, ảnh vật chế bác bà rộng càng nghị thân nạc khát phong đại.
លោកលើកឡើងថាសកម្មភាពទាំងពីរនេះបានបង្ហាញឲ្យឃើញពីចរិតទស្សនៈផ្ទុយគ្នាគឺមួយគ្រប់គ្រងលើចំណាត់ការតាមច្បាប់និងមួយទៀតប្រឆាំងនឹងការអនុវត្តច្បាប់សូមម្ចាស់ថារហូតមកដល់ពេលនេះមនុស្សទាំង13នាក់របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យត្រូវបានកម្លាំងសមត្ថកិច្ចនាំមកសាកសួរនៅក្នុងការនគរបាលខេត្តដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិជាប្រិមិត្តស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺបាក់ផ្ទាំងតកកនៅអាហ្វហ្គានីស្ថានសម្រាប់មនុស្សជាង100នាក់មនុស្សជាង100នាក់បានស្លាប់ដោយសារតែបាក់ផ្ទាំងតកកសង្កត់លើនៅក្នុងប្រទេសអាហ្វហ្គានីស្ថានព្រឺធ្លាក់ខ្លាំងជាច្រើនថ្ងៃបង្កជាផ្ទាំងតកកធំៗហើយផ្ទាំងតកកទាំងនោះបានធ្លាក់សម
ដើម្បីស្វែងរកសាកសពដែលបានបាត់ខ្លួនអញ្ញាធិបតេយ្យបានប្រកាសឲ្យប្រជាជនមានការប្រុងប្រយ័ត្នបន្តទៀតចំពោះហេតុការណ៍បាក់ផ្ទះទឹកកកនេះព័ត៌មានអន្តរជាតិជាបន្តនេះគឺរដ្ឋាភិបាលលោកត្រាំប្រតិកម្មនឹងតុលាការសហព័ន្ធដែលភ្ជួរបំរាមហាមជនភៀសខ្លួនចៅក្រមតុលាការសហព័ន្ធនៅអាមេរិកបានប្រកាសសេចក្តីសម្រេចភ្ជួរបំរាមហាមជនភៀសខ្លួនដែលលោកត្រាំបានចុះហត្ថលេខាតាមសេចក្តីសម្រេចនេះប្រជាជនមកពីប្រទេស
ការចម្រាស់បានកាត់ឡើងបន្តទៀតពាក់ព័ន្ធនឹងបំរាមហាមឃាត់ប្រជាជនមកពីប្រទេសមូស្លីមចំនួន7មិនឲ្យចូលទឹកដីអាមេរិក ដំបូងឡើយប្រជាជននាំគ្នាធ្វើបាតកម្មតវ៉ានៅអាមេរិកប្រឆាំងនឹងបំរាមដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាឲ្យអនុវត្តការពីថ្ងៃទី27មករា មិនត្រឹមតែនៅអាមេរិកនៅតាមទីក្រុងធំៗនៃប្រទេសនៅអឺរ៉ុបក៏មានការតវ៉ាប្រឆាំងដែរក្រុមហាត់ផលថាបំរាមលោកដូណាល់ត្រាំជាការរើសអើងអ្នកកាន់សាសនាអ៊ីស្លាមក៏ប៉ុន្តែនៅពេលនេះរដ្ឋាភិបាលលោកដូណាល់ត្រាំវិញម្ដងដែលជាអ្នកប្រតិកម្មជាប្រតិកម្មទៅនឹងចៅក្រមតុលាការសហព័ន្ធនៅទីក្រុងវ៉ាស៊ីនតោនលោកជើមរ៉ូបាតដែលចេញឯកាភ្ជួរបំរាមលោកត្រាំបានចុះហត្ថលេខា ការពីថ្ងៃទី3កុម្ភៈតុលាការសហព័ន្ធបានចេញសេចក្តីសម្រេចរារាំងជាបណ្ដោះអាសន្នបំរាមរបស់លោកដូណាល់ត្រាំនោះមានន័យថាដរាបណានៅមិនទាន់មានការជំនុំជម្រះដាច់ស្រេចប្រជាជនមកពីប្រទេសមូស្លីមទាំង7នៅតែអាចមានសិទ្ធិធ្វើដំណើរចូលទឹកដីអាមេរិកការប្រកាសបែបនេះរបស់តុលាការសហព័ន្ធបានទទួលការសាទរយ៉ាងខ្លាំងពីក្រុមបាតកោតែរដ្ឋាភិបាលលោកដូណាល់ត្រាំបានស្នើឲ្យតុលាការសហព័ន្ធលុបចោលសេចក្តីសម្រេចភ្លាមៗ តុលាការបានធ្វើតាមសំណើរដ្ឋាភិបាលលោកត្រាំទីអនុប្រធានាធិបតីអាមេរិកលោកមៃក់ផេនសការពីថ្ងៃទី5កុម្ភៈបានរិះគន់លើសេចក្តីសម្រេចរបស់តុលាការសហព័ន្ធដោយអះអាងថាធ្វើបែបនេះគឺខុសហើយហើយរដ្ឋបាលរបស់លោកដូណាល់ត្រាំត្រៀមតតាំងរួចជាស្រេចថ្លែងប្រាប់សារព័ត៌មានហ្វុកញូសលោកផេនសបានលើកឡើងថាយើងនឹងផ្លាស់ប្តូរឲ្យបានឆាប់យើងនឹងឈ្នះការតតាំងព្រោះយើងបានអនុវត្តជំហានសំខាន់សម្រាប់ការពារប្រទេស ដែលលោកប្រធានាធិបតីមានសិទ្ធិធ្វើសូមបញ្ជាក់ថាបទបញ្ជាដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាគឺហាមប្រជាជនមកពីប្រទេសមូស្លីម7មិនឲ្យចូលទឹកដីអាមេរិកដើម្បីការពារប្រជាជនអាមេរិកនិងការពារទឹកដីអាមេរិកពីការវាយប្រហារភេរវកម្មប្រទេសទាំង7មានអ៊ីរ៉ង់អ៊ីរ៉ាក់សេរីលីប៊ីស៊ូម៉ាលីស៊ូដង់និងប្រទេសយេមែន ព័ត៌មានអន្តរជាតិជាចុងក្រោយគឺលោកដូតេលោកចៅកិច្ចចរចាសន្តិភាពជាមួយនឹងក្រុមអ៊ូទៀមបទឈប់បាញ់រវាងក្រុមអ៊ូទៀមនិងរដ្ឋាភិបាលហ្វីលីពីនបានរលាយហើយការចរចាសន្តិភាពក៏ត្រូវបានប្រតិភិដីហ្វីលីពីនលោកចៅផងដែរភាគីទាំងពីរបានចោទដាក់គ្នាទៅវិញទៅមកថាបានធ្វើការចរចាដើរដល់ព្រឹកបែកយ៉ាងណាពួកគេអះអាងថាការចរចាសន្តិភាពអាចនឹងកើតឡើងជាថ្មីម្ដងទៀតរីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡាង ប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូតេតេបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានពីលំនៅឋានរបស់លោកស្ថិតនៅក្នុងទីក្រុងដាវ៉ៅថាលោកបានបញ្ជាឲ្យសមាជិកនៃក្រុមចរចាសន្តិភាពរដ្ឋាភិបាលត្រឡប់មកផ្ទះវិញទន្ទឹមគ្នានេះលោកបានបញ្ជាឲ្យកងទ័ពតាមប្រមាញ់ក្រុមអ៊ូទៀមបន្ថែមទៀតលោកបានចាត់ក្រុមអ៊ូទៀមថានៅតែបន្តជ្រើសរើសសមាជិកប្រយុទ្ធថ្មីៗវាប្រហារលើអ្នកជំនួញជំរិតទារប្រាក់ពីម្ចា
លោកសង្កត់ធ្ងន់ថាក្រោយលុបចោលបទឈប់បាញ់ឯកតោភាគីកាលពីថ្ងៃសុក្រនិងលុបចោលការចរចាសន្តិភាពនេះមេដឹកនាំកុម្មុយនីសដែលរដ្ឋាភិបាលដោះលែងបណ្ដោះអាសន្នដើម្បីបើកផ្លូវឲ្យមានការចរចានេះនិងត្រូវប្រមូលដាក់ក្នុងពន្ធនាគារវិញជាអ្នកក៏ដោយទ្វារនៃបន្ទប់ចរចាសន្តិភាពមិនបិទទាំងស្រុងទេគឺនៅចំហរោងចាំការចរចាដដែលប៉ុន្តែលុត្រាមានលក្ខខណ្ឌដែលគួរឲ្យចាប់អារម្មណ៍ដែលមានប្រយោជន៍ដល់ប្រទេសជា
ដោយពួកគេបានចោទភាគីដែរដោយពួកគេបានចោទភាគីរដ្ឋាភិបាលថាបានរំលោភបទច្បាប់ដែលបានតែកាន់កាប់តំបន់ហាមឃាត់ប៉ុន្តែពួកគេនៅរំពឹងថាការចរចាសន្តិភាពនេះនឹងកំណត់ជាថ្មីនៅពេលក្រោយគួរជម្រាបជូនថាការចរចាសន្តិភាពរវាងភាគីទាំងពីរបានកើតឡើងនៅពេលពួកគេបានជួបគ្នានៅឯប្រទេសន័រវេសកាលពីខែសីហា ហើយមកទល់នឹងពេលនេះគឺភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាគ្នានៅជុំថ្មីនៅក្នុងខែនេះការចរចាប្រជែងគឺដោយសារតែក្រុមឧទាមទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួន ប៉ុន្តែការចរចាតែងតែបរាជ័យក្រុមឧទាមអិនពេអាបានបះបោដើម្បីទម្លាក់រដ្ឋាភិបាលជាប់ឆ្នោតនៅក្នុងឆ្នាំ1966មកកងកម្លាំងរបស់ពួកគេបានរីកចម្រើនខ្លាំងនៅឆ្នាំ1967ដោយមានក្រុមប្រដាប់អាវុធចំនួន26000នាក់ហើយពេលនេះគឺនៅសល់ចំនួន3000នាក់យោធាបានសន្និដ្ឋានថាសង្គ្រាមស៊ីវិលរវាងរដ្ឋាភិបាល បានបណ្ដាលឲ្យមនុស្សចំនួន4ពាន់នាក់ស្លាប់ព្រមិញស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុយោកម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាសសុធានិយមពីអ្នកវិភាគថាគណៈបាសង្គ្រោះជាតិអាចនឹងរលាយនិងបន្តមកទៀតគឺជានាទី បាក់ខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាក់ខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ លោកមេនីជាអ្នកវិភាគនយោបាយនិងជាអ្នកខ្លឹមមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាមើលឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយបើសិនជាគ្មានវិធានការទប់ស្កាត់ពីអត្តពលខាងក្រៅរយៈការចុងក្រោយខណៈដែលលោកហ៊ុនសែនពុនពងកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននៅអនុប្រធានគណៈបកនយោបាយចំណុចនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅលោកនាយករដ្ឋមន្
ណបកចោលនិងហាមប្រាមមិនឲ្យមេដឹកនាំនិងគណៈកម្មការនយោបាយនៃគណបកនោះធ្វើនយោបាយក្នុងរយៈពេលណាមួយចំណុចរសើបមួយទៀតលោកហ៊ុនសែនបាននិយាយថានឹងហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធាននិងជាអនុប្រធានគណៈបកនយោបាយបានឡើយបើបែបនេះតើជោគវាសនារបស់លោកសំរងស៊ីដែលត្រូវបានគេចាត់ទុកថាជាបុគ្គលដែលកំពុងមានទោសនោះនឹងទៅជាយ៉ាងណាហើយថាតើគណៈបកសង្គ្រោះជាតិអាចនឹងរលំរលាយដែរឬទេយ៉ាងណាវត្ថុវាយោមិនអាចតាក់ទងសុំការបំភ្លឺពីមន្ត្រីគណៈបកសង្គ្រោះជាតិបានយ៉ាងណានៅឡើយទេជុំវិញវិធានការដើម្បីទប់ស្កាត់ស្ថានភាពចុងក្រោយនេះប៉ុន្តែសម្រាប់អ្នកវិភាគនយោបាយនិងជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមនៅកម្ពុជាលោកបណ្ឌិតមាសនីមើលឃើញថាប្រសិនបើគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានយកមកអនុម័តដោយអ្វីដែលលោកហ៊ុនសែនចង់បានមែននោះផលប៉ះពាល់សម្រាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមិនមែនមានតែលោកសំរងស៊ីនោះទេលោកកឹមសុខាក៏អាចនឹងប៉ះពាល់នៅថ្ងៃណាមួយមិនខានផលប៉ះពាល់វានឹងហើយមានសម្រាប់ថ្នាក់ដឹកនាំរបស់សុខាជាតិនៅក្នុងពេលខាងមុខនឹងតកតងនៅប្រសិទ្ធិច្បាប់នឹងត្រូវបានយកមកអនុម័តមែនទេណាលោកដិតចំណុចត្រង់នេះគឺគិតថាចឹងគណៈបកសង្គ្រោះជាតិអាចនឹងមានវាសនារលំរលាយនៅក្នុងមុនបោះឆ្នោតនេះបានទេខ្ញុំធ្លាប់និយាយច្រើនលើកច្រើនថាអំពីភ្ជុះធំធំដែលសង្គ្រោះជាតិនឹងត្រូវជួបណាហើយភ្ជុះដែលធំចុងក្រោយនេះគឺភ្ជុះតកតងទៅនឹងការរលំរលាយនៃគណៈបកសង្គ្រោះជាតិក្នុងនោះគឺយើងមានឃើញទំនោរ2ទី1អាចរលំរលាយដោយសារការ
ដល់ពេលនេះយើងឃើញមានរឿងជាតិមានចំហរវគ្គសាដល់លំនឹងមូលដ្ឋានតែមិនទៅសហគមន៍ជាតិទទួលនៅអតិថិជនក្រៅតែអាចឈានទៅការរំលាយដោយសកម្មភាពមួយអាចជាអនុសាសន៍ផងដែរលោកមាសនេះបានលើកឡើងថាគណៈបកសង្គ្រោះជាតិត្រូវតែត្រៀមលក្ខណៈឲ្យបានច្បាស់លាស់កុំចាំបាច់ដល់ពេលបញ្ហាកើតឡើងហើយបានស្ទុះស្ទៀរលោកថាបើយើងបានត្រៀមរៀបចំផែនការ អាចធ្វើឲ្យគូបដិបកម្មខាងទៀតពិចារណារកផ្លូវដើររបស់គេផ្សេងពីនេះដែរក្នុងកលៈទេសៈនោះសង្គ្រោះជាតិគួរតែកុំមើលកំឡងឬក៏កុំមើលក្រៅសង្គ្រោះជាតិត្រូវតែមានទម្រង់កកម្រងខទម្រង់កហើយបានច្បាស់លាស់ហើយទៅដើម្បីត្រៀមលក្ខណៈហើយជាងការបើសិនជាសង្គ្រោះជាតិមានទម្រង់កខកជាច្បាស់លាស់ក៏វានឹងអាចធ្វើឲ្យគូបដិបកម្មខាងទៀតនឹងក៏ពិចារណាផ្លូវដើរដែរប៉ុន្តែបើសិនជាសង្គ្រោះជាតិនៅរួមកម្មតទៅដល់ថ្ង
ដោយសារតែលោកហ៊ុនសែនមិនអនុវត្តតាមគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបករបស់លោកកំពុងប្រមូលហត្ថលេខាតំណាងរាស្ត្ររបស់ខ្លួនដើម្បីដាក់ទៅរដ្ឋសភាសម្រាប់ស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន បើផ្អែកតាមច្បាប់តំណាងរាស្ត្រមួយភាគបួនឬតំណាងរាស្ត្រ30រូបនៃតំណាងរាស្ត្រសរុបអាចស្នើសុំធ្វើវិសោធនកម្មច្បាប់បានមែនទែនទៅការស្នើធ្វើវិសោធនកម្មច្បាប់នេះមិនមានអ្វីជាឧបសគ្គសម្រាប់គណៈបកប្រជាជនកម្ពុជានោះទេមិនមែនជាឧបសគ្គពីព្រោះគណៈបកនេះមានសម្លេងលើសពីសេចក្តីត្រូវការនៃសមាជិកសភា